សូមគោរពជម្រាបសួរសម្តេចអាដាមលោកជំទាវលោកអង្ញាលោកលោកស្រីនិងទស្សនិកជនទាំងអស់ដែលកំពុងទស្សនាកម្មវិធីរៀនអំពីពន្ធដារតាមអនឡាញដែលធ្វើការផ្សាយផ្ទាល់ពី Facebook Page ផ្លូវការរបស់អគ្គនាយកដ្ឋានពន្ធដារជាទីមេត្រីខ្ញុំបាទខែនគីមបច្ចុប្បន្នជាអនុប្រធានការិយាល័យចុះបញ្ជីពន្ធដារនៃនាយកដ្ឋានរដ្ឋបាលនិងកិច្ចការទូតនៃអគ្គនាយកដ្ឋានពន្ធដារដោយមានការអនុញ្ញាតដល់ខ្ពស់ពីអាដាមគង់វិបុលរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារខ្ញុំសូមលើកយកប្រធានបទស្ដីពីការធ្វើបច្ចុប្បន្នភាពព័ត៌មានអ្នកចោពន្ធដើម្បីចែករំលែកចំណេះដឹងនាថ្ងៃនេះខ្ញុំសូមជម្រាបជូនទស្សនិកជនជ្រាបថាប្រធានបទស្ដីពីការធ្វើបច្ចុប្បន្នភាពព័ត៌មានអ្នកចោពន្ធនេះនឹងផ្ដោតសំខាន់ទៅលើចំណុចសំខាន់ៗដូចខាងក្រោមទី1ច្បាប់និងបទបញ្ញត្តិសារពើពន្ធពាក់ព័ន្ធទី2កាតព្វកិច្ចធ្វើបច្ចុប្បន្នភាពព័ត៌មានទី3នីតិវិធីស្នើសុំបច្ចុប្បន្នភាពព័ត៌មានទី4កម្រៃសេវាបច្ចុប្បន្នភាពព័ត៌មាននិងទី5រយៈពេលផ្ដល់សេវានិងឯកសារផ្លូវការត្រូវប្រគល់ជូនអ្នកចោពន្ធអនុញ្ញាតចូលទៅចំណុចទី1ច្បាប់និងបទបញ្ញត្តិសារពើពន្ធពាក់ព័ន្ធក្នុងការធ្វើបច្ចុប្បន្នភាពព័ត៌មានអ្នកចោពន្ធត្រូវអនុវត្តតាមមាត្រាទី76មាត្រាទី101និងមាត្រាទី103នៃច្បាប់ស្តីពីសារពើពន្ធដែលចែងអំពីកាតព្វកិច្ចចុះបញ្ជីនិងបច្ចុប្បន្នភាពព័ត៌មានអ្នកចោពន្ធសម្រាប់ការអនុវត្តការធ្វើបច្ចុប្បន្នភាពព័ត៌មានអ្នកចោពន្ធត្រូវអនុវត្តតាមប្រកាសលេខ701សហវប្រកចុះថ្ងៃទី14ខែសីហាឆ្នាំ2020របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុស្ដីពីការចុះបញ្ជីពន្ធដារនិងធ្វើបច្ចុប្បន្នភាពព័ត៌មានអ្នកចោពន្ធជាមួយគ្នានេះសម្រាប់ការកំណត់ចំណាត់ថ្នាក់នៅពេលធ្វើការចុះបញ្ជីឬបច្ចុប្បន្នភាពត្រូវអនុវត្តតាមប្រកាសលេខ009សហវប្រកចុះថ្ងៃទី12ខែមករាឆ្នាំ2021របស់ក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុស្ដីពីការកំណត់ចំណាត់ថ្នាក់អ្នកចោពន្ធតាមរបបស្វ័យប្រកាសជាមួយគ្នានេះពេលអ្នកចោពន្ធស្នើសុំធ្វើបច្ចុប្បន្នភាពព័ត៌មាននិងត្រូវធ្វើការផ្ទេរភាគហ៊ុនលក់ភាគហ៊ុនឬអនុប្រទានភាគហ៊ុនក៏ដូចជាបង្កើតក្រុមហ៊ុនថ្មីរំលាយក្រុមហ៊ុនបញ្ចូលគ្នាដែលជាប់កាតព្វកិច្ចបង់ពន្ធបឋមត្រាត្រូវអនុវត្តប្រកាសលេខ507សហវប្រកចុះថ្ងៃទី26ខែមេសាឆ្នាំ2017របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុស្ដីពីការប្រមូលពន្ធប្រថាប់ត្រាក្នុងការចុះបញ្ជីឬធ្វើបច្ចុប្បន្នភាពដែលប៉ះពាល់ដល់សកម្មភាពអាជីវកម្មឬក៏ចុះបញ្ជីថ្មីដែលមានសកម្មភាពអាជីវកម្មទៅតាមការប្រកបអាជីវកម្មជាក់ស្ដែងនឹងត្រូវមានកាតព្វកិច្ចបង់ពន្ធបតង់ស្របតាមប្រកាសលេខ193សហវប្រកចុះថ្ងៃទី26ខែមីនាឆ្នាំ2021របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខ្ញុំអនុញ្ញាតទៅចំណុចទី2កាតព្វកិច្ចធ្វើបច្ចុប្បន្នភាពព័ត៌មានសម្រាប់អ្នកចោពន្ធដែលបានចុះបញ្ជីរួចរាល់និងមានការផ្លាស់ប្ដូរព័ត៌មានត្រូវជូនដំណឹងមករដ្ឋបាលសារពន្ធក្នុងអំឡុងពេល15ថ្ងៃចំពោះការផ្លាស់ប្ដូរព័ត៌មានរួមមានព័ត៌មានអាសយដ្ឋានព័ត៌មានទ្រង់ទ្រាយនាមកកម្មវត្ថុអាជីវកម្មការផ្ទេរការផ្លាស់ប្ដូរម្ចាស់ភាគហ៊ុនសមាជិកអ្នកគ្រប់គ្រងសហគ្រាសឬសាខាសហគ្រាសការបញ្ឈប់អាជីវកម្មការផ្លាស់ប្ដូរអ្នកទទួលបន្ទុកកិច្ចការពន្ធដារការផ្លាស់ប្ដូរព័ត៌មានគណនីធនាគារនឹងការផ្លាស់ប្ដូរព័ត៌មានទំនាក់ទំនងដែលអាចជាលេខទូរស័ព្ទឬសារអេឡិចត្រូនិកនេះគឺកាតព្វកិច្ចរបស់អ្នកចោពន្ធដែលត្រូវជួនដំណឹងរដ្ឋបាលសារពើពន្ធក្រោយពេលមានការផ្លាស់ប្ដូរនិងទទួលស្គាល់ពីក្រសួងស្ថាប័នពាក់ព័ន្ធអនុញ្ញាតទៅស្លាយបន្ទាប់អ្នកចោពន្ធមានកាតព្វកិច្ចជួនដំណឹងឬក៏ធ្វើបច្ចុប្បន្នភាពព័ត៌មានផងដែរចំពោះអ្នកចោពន្ធដែលបានចុះបញ្ជីរួចប៉ុន្តែមិនទាន់មានលេខអត្តសញ្ញាណកម្មសារពើពន្ធទម្រង់ថ្មី
ដែលកំណត់ដោយរដ្ឋបាលសាធារណរដ្ឋពន្ធមានន័យថាអ្នកជាប់ពន្ធដែលគាត់បានចុះបញ្ជីមុនឆ្នាំ2014មុនខែវិច្ឆិកាឆ្នាំ2014ហើយមិនទាន់បានធ្វើបច្ចុប្បន្នភាពដើម្បីទទួលបានលេខអត្តសញ្ញាណកម្មដែលមានក្បាល K ក្បាល E ក្បាល L ឬក៏ក្បាល E ទៅតាមទម្រង់ដែលបានកំណត់មួយទៀតអ្នកជាប់ពន្ធត្រូវធ្វើបច្ចុប្បន្នភាពព័ត៌មានផងដែរក្រោយពេលចុះបញ្ជីតាមអនឡាញមានថាតាមថ្នាល Cambodia រួចរាល់ត្រូវមកពិនិត្យទៀងផ្ទាត់ព័ត៌មាននិងចុះហត្ថលេខាទទួលស្គាល់លើព័ត៌មានឬក៏ឯកសារភ្ជាប់ដែលបានផ្ដល់ជូនកន្លងមកខ្ញុំសូមបន្តទៅចំណុចទី3នៃនីតិវិធីស្នើសុំបច្ចុប្បន្នភាពព័ត៌មានសម្រាប់ការស្នើសុំបច្ចុប្បន្នភាពព័ត៌មានអ្នកជាប់ពន្ធអាចស្នើមកនាយកដ្ឋានរដ្ឋបាលកិច្ចការទូតឬសាខាពន្ធដារដែលជាអង្គភាពគ្រប់គ្រងហើយការចាយចំជីពន្ធដារនៃនាយកដ្ឋានរដ្ឋបាលកិច្ចការទូតមានមន្ត្រីប្រចាំការសម្រាប់ផ្ដល់សេវាក្នុងការពិនិត្យនិងទទួលឯកសារដើម្បីសម្រួលដល់ដំណើរការនៃការបញ្ជូនឯកសារបានឆាប់រហ័សជូនអ្នកជាប់ពន្ធហើយរំហោនៃការស្នើសុំនេះត្រូវចំណាយពេល7ទៅ10ថ្ងៃបន្ទាប់ពីឯកសាររបស់អ្នកជាប់ពន្ធដែលបានបង្ខំគ្រប់គ្រាន់ខ្ញុំអនុញ្ញាតបន្តទៅចំណុចបន្ទាប់ដូចដែលខ្ញុំបានបញ្ជាក់រួចហើយសម្រាប់ការធ្វើបច្ចុប្បន្នភាពព័ត៌មានអ្នកជាប់ពន្ធត្រូវរៀបចំលិខិតជូនដំណឹងទៅអង្គភាពគ្រប់គ្រងឬក៏មកនាយកដ្ឋានរដ្ឋបាលកិច្ចការទូតដោយបំពេញពាក្យស្នើសុំចុះបញ្ជីពន្ធដារនិងបច្ចុប្បន្នភាពព័ត៌មានត្រង់ផ្នែកដែលព័ត៌មានត្រូវបានផ្លាស់ប្ដូរដោយភ្ជាប់មកជាមួយនៅឯកសារតម្រូវតាមលក្ខខណ្ឌនៃការស្នើសុំអញ្ចឹងខ្ញុំអនុញ្ញាតបង្ហាញអំពីពាក្យស្នើសុំចុះបញ្ជីពន្ធដារនិងបច្ចុប្បន្នភាពព័ត៌មាននេះជូនទៅទស្សនិកជនពាក្យស្នើសុំចុះបញ្ជីពន្ធដារនិងបច្ចុប្បន្នភាពព័ត៌មានអ្នកជាប់ពន្ធនេះយើងអាចហៅកាត់ថាទម្រង់101ទម្រង់101នេះមានច្រើនទំព័រប៉ុន្តែមានគោលបំណង2សំខាន់សំខាន់គោលបំណងទី1គឺអ្នកជាប់ពន្ធអាចបំពេញពាក្យស្នើសុំនេះដោយក្នុងគោលដៅស្នើសុំចុះបញ្ជីពន្ធដារឬមួយទៀតបច្ចុប្បន្នភាពព័ត៌មានដោយត្រូវជ្រើសរើសចំណុចណាមួយដែលជាកម្មវត្ថុនៃការស្នើសុំហើយក្នុងការស្នើសុំនេះអ្នកជាប់ពន្ធមិនតម្រូវឲ្យបំពេញគ្រប់ទំព័រដែលមានភ្ជាប់នៅក្នុងទម្រង់101ទាំងអស់ទេគឺបំពេញដោយផ្នែកតាមទ្រង់ទ្រាយគតិយុត្តរបស់សហគ្រាសឬស្ថាប័នដែលពាក្យស្នើសុំចុះបញ្ជីពន្ធដារនិងបច្ចុប្បន្នភាពព័ត៌មានអ្នកជាប់ពន្ធនេះចែកចេញជា5ផ្នែកផ្នែកទី1សម្រាប់ស្ថាប័នមិនស្វែងរកប្រាក់ចំណូលរួមមានស្ថាប័នរដ្ឋបេសកកម្មទូតកុងស៊ុលបរទេសអង្គការអន្តរជាតិភ្នាក់ងារសហប្រតិបត្តិការបច្ចេកទេសនានារបស់រដ្ឋាភិបាលឬគណៈបកនយោបាយត្រូវបំពេញផ្នែក101 P1 យើងហៅផ្នែក101 P1 និងជិះវៀងភាពស្មុគស្មាញយើងបានរដ្ឋបាលសាធារណរដ្ឋបានបែងចែកតម្រង់ទៅតាមទ្រង់ទ្រាយគតិយុត្តនេះហើយផ្នែកទី2ក្រុមហ៊ុនមូលធនដែលក្នុងនោះអាចជាក្រុមហ៊ុនឯកជនទទួលខុសត្រូវមានកម្រិតឬក្រុមហ៊ុនមហាជនទទួលខុសត្រូវមានកម្រិតត្រូវបំពេញត្រង់ផ្នែក101 P2 ហើយទី3សហគ្រាសឬក៏ក្រុមហ៊ុនបរទេសដែលអាចជាសាខាក្រុមហ៊ុនឬក៏ការិយាល័យតំណាងត្រូវបំពេញតម្រង់101 P3 ហើយចំណុចទី4ផ្នែកទី4ក្រុមហ៊ុនសម្រាប់ក្រុមហ៊ុនសហកម្មសិទ្ធិដែលអាចជាសហកម្មសិទ្ធិទូទៅឬក៏សហកម្មសិទ្ធិមានកម្រិតត្រូវបំពេញតម្រង់101 P4 និងទី5សហគ្រាសឯកបុគ្គលនិងបុគ្គលប្រកបអាជីវកម្មផ្សេងទៀតត្រូវបំពេញតម្រង់101 P5 ហើយខាងក្រោមនេះចំណុចទី2ធំមានថារូម៉ាំង2
ព័ត៌មានអ្នកបំពេញពាក្យស្នើសុំមានថាអ្នកទទួលបន្ទុកបំពេញបែបបទស្នើសុំចុះបញ្ជីឬបច្ចុប្បន្នភាពព័ត៌មានហ្នឹងត្រូវផ្ដល់ព័ត៌មានមករដ្ឋបាលសាប្រពន្ធផងដែរហើយករណីដែលម្ចាស់អាជីវកម្មឬក៏ក្រុមសមាជិកក្រុមសហបាឬក៏ម្ចាស់ភាគហ៊ុនហ្នឹងគាត់មកបំពេញពាក្យស្នើសុំខ្លួនគាត់គាត់អាចបំពេញព័ត៌មាននេះតែម្ដងអ្នកចំពោះអ្នកដែលគាត់អញ្ជើញមកបំពេញបែបបទនេះហើយខាងក្រោមនេះមានតម្រង់ពី101 P1 រហូតដល់101 P5 អ្នកចោពុនគាត់អាចជ្រើសរើសតាមទ្រង់ទ្រាយរបស់គាត់ដើម្បីបំពេញខ្ញុំអនុញ្ញាតបង្ហាញខាងដើមនឹងបន្តិចបន្តិចបានហើយហើយអនុញ្ញាតបន្តតែម្ដងព្រោះព័ត៌មាននេះมันជាលំបាកក្នុងការបំពេញទេសំខាន់គឺមានឯកសារភ្ជាប់គ្រប់គ្រាន់អនុញ្ញាតទៅចំណុចលំអិតពាក់ព័ន្ធនឹងការស្នើសុំតាមកោបំណងនីមួយៗចំណុចកគឺការស្នើសុំផ្លាស់ប្ដូរអាសយដ្ឋានសម្រាប់ការស្នើសុំមិនថាតែការស្នើសុំផ្លាស់ប្ដូរអាសយដ្ឋានឬក៏ស្នើសុំផ្លាស់ប្ដូរឬកែប្រែព័ត៌មានផ្សេងៗនេះគឺត្រូវរៀបចំលិខិតជូនដំណឹងមានថាលិខិតស្នើសុំមកអង្គភាពគ្រប់គ្រងឬនាយកដ្ឋានរដ្ឋបាលនឹងកិច្ចការទូទៅនឹងជាជំរើសរបស់អ្នកចោពុនគាត់អាចស្នើសុំតាមអង្គភាពគ្រប់គ្រងគាត់ផ្ទាល់ឬក៏មកនាយកដ្ឋានរដ្ឋបាលកិច្ចការទូទៅដែលមានអាសយដ្ឋាននៅសាលាជាតិពុនដាជាន់ទី6ហើយចំណុចទី2គាត់អ្នកចោពុនត្រូវបំពេញពាក្យស្នើសុំចំជីពុនដានឹងបច្ចុប្បន្នភាពព័ត៌មានឬទម្រង់101ដោយដែលខ្ញុំបានបង្ហាញមុននេះត្រង់ផ្នែកដែលមានការផ្លាស់ប្ដូរព័ត៌មានហើយទី3លិខិតបញ្ជាក់ការចុះបញ្ជីឬលិខិតអនុញ្ញាតចេញដោយរាជរដ្ឋាភិបាលឬក្រសួងសាធារណការពាក់ព័ន្ធមានន័យថាចំពោះការស្នើសុំផ្លាស់ប្ដូរព័ត៌មានដោយដែលខ្ញុំបានបញ្ជាក់នៅក្នុងកាតព្វកិច្ចបច្ចុប្បន្នភាពខាងលើត្រូវមានការទទួលស្គាល់ព័ត៌មានខ្លះត្រូវមានការទទួលស្គាល់ពីក្រសួងសាធារណការពាក់ព័ន្ធអញ្ចឹងបន្ទាប់ពីទទួលបានការទទួលស្គាល់ឬការផ្លាស់ប្ដូរព័ត៌មានអំឡុងពេល15ថ្ងៃអ្នកចប់ពន្ធត្រូវជូនដំណឹងមករដ្ឋបាលសាធារណការនិងភ្ជាប់ឯកសារពាក់ព័ន្ធមកហើយឯកសារមួយទៀតដែលបញ្ជាក់អំពីការផ្លាស់ប្ដូរអាសយដ្ឋាននេះគឺបានសម្គាល់ការកាន់កាប់ទីតាំងឬកិច្ចសន្យាជួលដែលមានចំណុចយមការទីស្នាក់ការឬទីចាត់ការសហគ្រាសចំណុចនេះខ្ញុំអនុញ្ញាតបញ្ជាក់ជូនផងដែរការផ្លាស់ប្ដូរអាសយដ្ឋានអាចផ្លាស់ប្ដូរនៅក្នុងមូលដ្ឋានខណ្ឌឬក៏ខេត្តអាចមានការផ្លាស់ប្ដូរនៅក្នុងខេត្តឬខណ្ឌហើយក៏អាចមានការផ្លាស់ប្ដូរឆ្លងខេត្តខណ្ឌដែរហើយករណីដែលមានការផ្លាស់ប្ដូរឆ្លងខេត្តខណ្ឌនេះយើងអាចហៅខ្លីថាការផ្លាស់ប្ដូរអាសយដ្ឋានដែលឆ្លងអង្គភាពគ្រប់គ្រងអ្នកចប់ពន្ធមានកាតព្វកិច្ចបំពេញតម្រង់C101 មានថាតម្រង់ស្នើសុំផ្លាស់ប្ដូរអង្គភាពគ្រប់គ្រងពីអង្គភាពពន្ធដារមួយទៅអង្គភាពពន្ធដារមួយទៀតជាមួយគ្នានេះខ្ញុំអនុញ្ញាតបញ្ជាក់ជូនផងដែរសម្រាប់ទីតាំងប្រកបអាជីវកម្មដែលគ្មានអាគារឬជាដីទំនេរឬសំណង់កំពុងសាងសង់មិនអាចប្រើប្រាស់កាតរដ្ឋបាលសាធារណៈមិនអនុញ្ញាតឲ្យប្រើប្រាស់ជាកន្លែងសម្រាប់ចុះបញ្ជីពន្ធដារនោះទេលើកលែងតែមានការយល់ព្រមពីអគ្គនាយកដ្ឋានពន្ធដារមានន័យថាអ្នកចប់ពន្ធអាចស្នើមកកាន់អគ្គនាយកដ្ឋានពន្ធដារករណីចាំបាច់ទីតាំងនឹងមិនទាន់មានអគារអាចជាកន្លងមកអាចជាសហគ្រាសវិនិយោគដែលពុំទាន់មានអគារនៅលើដីដែលគាត់ត្រូវអភិវឌ្ឍព្រោះគាត់ត្រូវការសុំអញ្ញាបានឬក៏ឯកសារពាក់ព័ន្ធឬក៏វិញ្ញាបនបត្រចុះបញ្ជីពន្ធដារសិនទើបអាចប្រសេះនាំចូលរចនាសម្ព័ន្ធរោងចក្រដើម្បីយកមកដំឡើងបានអនុញ្ញាតទៅចំណុចបន្ទាប់ចំណុចខការស្នើសុំផ្លាស់ប្ដូរទ្រង់ទ្រាយសម្រាប់ការស្នើសុំផ្លាស់ប្ដូរទ្រង់ទ្រាយมันខុសពីការស្នើសុំផ្លាស់ប្ដូរអាសយដ្ឋានខាងលើគឺត្រូវបំពេញបែបបទមានថារៀបចំលិខិតជូនដំណឹងទៅអង្គភាពសម័យក៏ឬក៏នាយកដ្ឋានរដ្ឋបាលកិច្ចការទូទៅនិងបំពេញពាក្យស្នើសុំចំជីពន្ធដារនឹងបច្ចុប្បន្នភាពព័ត៌មានត្រង់ផ្នែកដែលមានការផ្លាស់ប្ដូរ
ឬក៏យើងហៅថាផ្លាស់ប្ដូរទ្រង់ទ្រាយហ្នឹងបំពេញទ្រង់ទ្រាយថ្មីដែលគាត់ផ្លាស់ប្ដូរហ្នឹងហើយភ្ជាប់ឯកសារអនុញ្ញាតឲ្យផ្លាស់ប្ដូរទ្រង់ទ្រាយហ្នឹងពីក្រសួងស្ថាប័នពាក់ព័ន្ធសូមបន្តទៅចំណុចមួយទៀតការស្នើសុំផ្លាស់ប្ដូរនាមកការស្នើសុំផ្លាស់ប្ដូរនាមកក៏ត្រូវជូនដំណឹងមករដ្ឋបាលសាធារណរដ្ឋដែរហើយត្រូវរៀបចំលិខិតជូនដំណឹងដូចគ្នាក៏ដូចជាត្រូវបំពេញពាក្យស្នើសុំចំជីតម្រង101ត្រង់នាមកមានន័យថាផ្លាស់ប្ដូរត្រង់នាមកត្រូវបំពេញត្រង់នាមកផ្នែកផ្សេងផ្សេងទៀតមិនតម្រូវឲ្យបំពេញទេហើយភ្ជាប់នៅលិខិតបញ្ជាក់ការផ្លាស់ប្ដូរទទួលស្គាល់ការផ្លាស់ប្ដូរនាមកហ្នឹងពីក្រសួងសហបានពាក់ព័ន្ធឧទាហរណ៍សហគ្រាសអាជីវកម្មឯកសារបញ្ជាក់ពីក្រសួងពាណិជ្ជកម្មក្រសួងពាណិជ្ជកម្មហើយសម្រាប់អង្គការសមាគមអាចជាឯកសារមកពីក្រសួងមហាផ្ទៃឬក៏ឯកសាររបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបន្តទៅចំណុចមួយទៀតការផ្លាស់ប្ដូរបេសកកម្មឬក៏សកម្មភាពអាជីវកម្មក៏ត្រូវធ្វើលិខិតជូនដំណឹងមកអង្គភាពគ្រប់គ្រងមានថារដ្ឋបាលសាធារណរដ្ឋដែលជាអង្គភាពគ្រប់គ្រងឬនាយកដ្ឋានរដ្ឋបាលកិច្ចការទូតទៅការផ្លាស់ប្ដូរកម្មវត្ថុអាជីវកម្មនេះអាចជាកម្មវត្ថុអាជីវកម្មចម្បងឬក៏ការផ្លាស់ប្ដូរសកម្មភាពអាជីវកម្មបន្ទាប់បន្សំករណីផ្លាស់ប្ដូរសកម្មភាពចម្បងអ្នកជប៉ុនត្រូវបំពេញពាក្យស្នើសុំចំជីពុនដានិងបច្ចុប្បន្នភាពពលរដ្ឋត្រង់សកម្មភាពចម្បងដែលគាត់បានផ្លាស់ប្ដូរមានថាសកម្មភាពថ្មីដែលគាត់បានផ្លាស់ប្ដូរហើយសម្រាប់ការផ្លាស់ប្ដូរឬបន្ថែមសកម្មភាពអាជីវកម្មបន្ទាប់បន្សំអ្នកជប៉ុនត្រូវបំពេញតម្រងពលរដ្ឋបេសកកម្មឬក៏សកម្មភាពអាជីវកម្មនេះតម្រងហ្នឹងយើងហៅកាត់ថាតម្រង101D ខ្ញុំអនុញ្ញាតបង្ហាញតម្រងនេះបន្តិចនេះតម្រង 101D ឬយើងហៅថាតម្រងពលរដ្ឋបេសកកម្មឬសកម្មភាពអាជីវកម្មខាងក្រោមនេះមានពលរដ្ឋបន្ថែមសកម្មភាពអាជីវកម្មឬក៏ផ្លាស់ប្ដូរក្នុងនេះមានកម្មវត្ថុនៃការស្នើសុំតាមភាពជាក់ស្ដែងទី1អាចបន្ថែមឬក៏ផ្លាស់ប្ដូរហើយការបន្ថែមនឹងអាចនៅទីចាត់ការសហគ្រាសឬក៏នៅសាខាជារួមតម្រងនេះអាចប្រើបានទាំងក្រុមទ្រង់ទ្រាយគតិយុត្តរបស់សហគ្រាសក៏ដូចជាស្ថាប័នផ្សេងផ្សេងខ្ញុំអនុញ្ញាតបន្តទៅស្លាយសូមគាត់សម្គាល់ផងដែរសម្រាប់ការផ្លាស់ប្ដូរសកម្មភាពអាជីវកម្មអ្នកជាប់ពន្ធមានកាតព្វកិច្ចបង់ពន្ធបតង់ទៅតាមសកម្មភាពដែលបានផ្លាស់ប្ដូរឬបន្ថែមហើយការផ្លាស់ប្ដូរបន្ថែមឬបន្ថែមសកម្មភាពនេះត្រូវបង់ពន្ធបតង់ទៅតាមចំនួនសកម្មភាពដែលបានបន្ថែមឬបានផ្លាស់ប្ដូរហើយសម្រាប់កាតព្វកិច្ចពន្ធបតង់ការថែមសកម្មភាពពាក់កណ្ដាលឆ្នាំមានថា6ខែដើមឆ្នាំត្រូវបង់ពន្ធបតង់ពេញមួយឆ្នាំហើយការបន្ថែមឬផ្លាស់ប្ដូរសកម្មភាព6ខែចុងឆ្នាំមានថាចាប់ពីថ្ងៃ1ខែកក្កដាដល់រហូតដល់ខែធ្នូគឺត្រូវបង់ពាក់កណ្ដាលមានថាបង់ 50% នៃពន្ធបតង់អនុញ្ញាតបន្តទៅចំណុចមួយទៀតការគាត់សម្គាល់បន្ថែមការស្នើសុំផ្លាស់ប្ដូរបេសកកម្មឬសកម្មភាពអាជីវកម្មកន្លងមកអ្នកជាប់ពន្ធតែងតែមានការលំបាកក្នុងការកំណត់សកម្មភាពឲ្យបានត្រឹមត្រូវជាមួយគ្នាអគ្គនាយកដ្ឋានពន្ធដារបានរៀបចំសិភៅសកម្មភាពអាជីវកម្មនិងកាតព្វកិច្ចពន្ធបតង់ដើម្បីបង្កភាពងាយស្រួលដល់អ្នកជាប់ពន្ធក្នុងការជ្រើសរើសសកម្មភាពអាជីវកម្មនៅពេលចុះបញ្ជីពន្ធដារថ្មីឬនៅពេលស្នើសុំផ្លាស់ប្ដូរឬកែប្រែសកម្មភាពអាជីវកម្មត្រូវអ្នកជាប់ពន្ធត្រូវប្រើប្រាស់សិភៅនេះជាមូលដ្ឋានក្នុងការជ្រើសរើសសកម្មភាពក៏ដូចជាបោះអាយ៉ាយសកម្មភាពហើយការផ្លាស់ប្ដូរឬបន្ថែមសកម្មភាពនេះត្រូវអនុវត្តផងដែរនៅប្រកាសស្ដីពី
នីតិវិធីគ្រប់គ្រងនិងប្រមូលពន្ធបតង់ដែលបានកំណត់អំពីទឹកប្រាក់ពន្ធបតង់ទៅតាមចំណាត់ថ្នាក់អ្នកជាប់ពន្ធសម្រាប់អ្នកជាប់ពន្ធតូចត្រូវបង់40ម៉ឺនរៀលក្នុងមួយសកម្មភាពអាជីវកម្មសម្រាប់អ្នកជាប់ពន្ធមធ្យមត្រូវបង់1លាន200ពាន់សម្រាប់អ្នកជាប់ពន្ធធំចែកចេញជា2អ្នកជាប់ពន្ធធំកម្រិតទី1ហ្នឹងគឺមានផលរបរតិចជាង10ពាន់លានរៀលត្រូវមានកាតព្វកិច្ចបង់ពន្ធបតង់3លានរៀលហើយកម្រិត2មានថាអ្នកជាប់ពន្ធធំកម្រិត2មានកាតព្វកិច្ចបង់ពន្ធបតង់5លានរៀលចំពោះសហគ្រាសដែលមានផលរបរច្រើនជាង10ពាន់លានរៀលអញ្ញាតបន្តទៅចំណុចមួយទៀតការស្នើសុំផ្ទេរផ្លាស់ប្ដូរម្ចាស់ភាគហ៊ុនប្រធានក្រុមប្រធានក្រុមប្រឹក្សាបាលអភិបាលឬអ្នកតំណាងចំណុចនេះអ្នកជាប់ពន្ធត្រូវជួលតំណែងរដ្ឋបាលសាធារណៈពន្ធដូចគ្នាអាចជាអង្គភាពគ្រប់គ្រងឬក៏នាយកដ្ឋានរដ្ឋបាលកិច្ចការទូទៅហើយត្រូវបំពេញតម្រង់ព័ត៌មានរូបវ័ន្តបុគ្គលឬយើងហៅថាតម្រង់ 101B 101B នេះគឺសម្រាប់គណៈគ្រប់គ្រងក្រុមហ៊ុនអាចជាប្រធានក្រុមសាបាលអភិបាលអ្នកតំណាងឬម្ចាស់ភាគហ៊ុនដែលមានការផ្លាស់ប្ដូរអញ្ចឹងគឺមានថាបើសិនបើធ្លាប់បានចុះបញ្ជីអ្នកចាស់ហើយហើយអញ្ចឹងអ្នកថ្មីដែលចូលមកត្រូវបំពេញតម្រង់បន្ថែមតម្រង់ព័ត៌មានរូបវ័ន្តបុគ្គលហើយត្រូវភ្ជាប់ឯកសារបញ្ជាក់ការចុះបញ្ជីឬក៏លិខិតអនុញ្ញាតចេញដោយរដ្ឋាភិបាលឬយើងហៅថាឯកសារទទួលស្គាល់ការផ្លាស់ប្ដូរព័ត៌មានគតិយុត្តរបស់សហគ្រាសឬក៏ស្ថាប័នហើយសម្រាប់រូបវ័ន្តបុគ្គលដែលចូលមកថ្មីមានថាផ្លាស់ប្ដូរចូលមកថ្មីហ្នឹងត្រូវភ្ជាប់ឯកសារអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឬលិខិតឆ្លងដែនដែលមានសុពលភាពលិខិតឆ្លងដែនសម្រាប់ជនបរទេសហើយឯកសារសំខាន់មួយទៀតគឺរូបថតមិនលើសពី3ខែទំហំ 35x45 មីលីម៉ែត្រមានផ្ទៃក្រោយពណ៌សចំនួន2សន្លឹកសម្រាប់ប្រធានស្ថាប័នក្រុមប្រឹក្សាបាលអភិបាលឬម្ចាស់ពាក្យហ៊ុនឬអ្នកតំណាងដែលគាត់ផ្លាស់ប្ដូរចូលមកថ្មីត្រូវបំពេញភ្ជាប់មកឲ្យរដ្ឋបាលសាធារណៈជាមួយគ្នាត្រូវគាត់សម្គាល់ផងដែររូបវ័ន្តបុគ្គលដែលជាកម្មវត្ថុក្នុងការបំពេញតម្រងស្នើសុំព័ត៌មានស្នើសុំចុះបញ្ជីឬបច្ចុប្បន្នភាពព័ត៌មានហ្នឹងមានអាសយដ្ឋានខុសពីអាសយដ្ឋានរបស់អត្តសញ្ញាណប័ណ្ណឬលិខិតឆ្លងដែនសម្រាប់ជនជាតិខ្មែរត្រូវភ្ជាប់សភៅគ្រួសារឬសភៅស្នាក់នៅសម្រាប់ជនបរទេសដែលមានដែលស្នាក់នៅប្រទេសកម្ពុជាត្រូវមានលិខិតបញ្ជាក់ការស្នាក់នៅដែលចេញដោយអាជ្ញាធរមូលដ្ឋាននេះករណីដែលគាត់មានអាសយដ្ឋានខុសពីអត្តសញ្ញាណប័ណ្ណឬឯកសារបញ្ជាក់អត្តសញ្ញាណរូបវ័ន្តបុគ្គលរបស់គាត់អញ្ញាតបន្តទៅចំណុចមួយទៀតចំពោះការស្នើសុំផ្លាស់ប្ដូរសមាជិកគណៈគ្រប់គ្រងឬម្ចាស់ភាគហ៊ុនដែលជាអ្នកឈរឈ្មោះលើប័ណ្ណពន្ធបតង់ឬនឹងវិញ្ញាបនបត្រចុះបញ្ជីពន្ធដារអ្នកជាប់ពន្ធត្រូវអញ្ជើញមកពិនិត្យទៀងផ្ទាត់ព័ត៌មានថតរូបស្កេនវិញ្ញាបនបត្រនៅរដ្ឋបាលសាធារណៈដោយផ្ទាល់ដើម្បីអាចបោះពុម្ពវិញ្ញាបនបត្រចុះបញ្ជីពន្ធដារក៏ដូចជាប័ណ្ណពន្ធបតង់ដែលមានរូបអ្នកថ្មីដែលគាត់ចូលមកជំនួសអ្នកចាស់សូមបន្តទៅលក្ខខណ្ឌបន្ទាប់ជាប់ពាក់ព័ន្ធទៅនឹងការផ្លាស់ប្ដូរសមាជិកភាគហ៊ុនឬក៏កែប្រែឯកសារគតិយុត្តលើការផ្លាស់ប្ដូរភាគហ៊ុននេះអ្នកជាប់ពន្ធមានកាតព្វកិច្ចបង់ពន្ធបឋមត្រាទៅតាមលក្ខខណ្ឌដូចខាងក្រោមទី1ការផ្ទេរចំណែកណាមួយឬទាំងស្រុងនៃភាគហ៊ុនឬការរំលាយបញ្ចូលគ្នាអ្នកជាប់ពន្ធមានកាតព្វកិច្ចបង់ពន្ធបឋមត្រា 0.1% 0.1% ទៅលើចំណែកដែលបានផ្ទេរឬលក់ឬក៏រំលាយចូលគ្នាហ្នឹងមានថា 0.1% នៃភាគហ៊ុនដែលបានផ្ទេរឬលក់ហើយតម្លៃមូលដ្ឋាននៃការគិតពន្ធគឺតម្លៃភាគហ៊ុនដែលបានលក់ឬផ្ទេរនៅគណៈពេលដែលប្រតិបត្តិការផ្ទេរឬលក់ហ្នឹងបានកើតឡើងមួយទៀតការផ្លាស់ប្ដូរឯកសារគតិយុត្ត3ប្រភេទស្ដីអំពីការបង្កើតក្រុមហ៊ុនលិខិតស្ដីពីការបិទក្រុមហ៊ុននិងលិខិតស្ដីពីការរំលាយបញ្ចូលគ្នានៅក្រុមហ៊ុន2ឬច្រើនអ្នកជាប់ពន្ធមានកាតព្វកិច្ចបង់ពន្ធបឋមត្រា1លានរៀលលើឯកសារមានលក្ខណៈគតិយុត្តនោះ
អញ្ញាតបន្តទៅចំណុចមួយទៀតការស្នើសុំផ្លាស់ប្តូរសមាជិកអ្នកគ្រប់គ្រងសាខាឬបន្ថែមសាខាមានថាផ្លាស់ប្តូរប្រធានសាខាឬបន្ថែមសាខាថ្មីអ្នកជាប់ពន្ធមានកាតព្វកិច្ចជួលតំណែងមករដ្ឋបាលសាភើពន្ធអាចជាអង្គភាពគ្រប់គ្រងឬក៏នាយកដ្ឋានរដ្ឋបាលកិច្ចការទូតដោយបំពេញតម្រង101 C នេះគឺតម្រង101 C ដែលក្នុងនោះមានព័ត៌មានសាខាដែលក្នុងតម្រងនេះមានព័ត៌មានសាខាព័ត៌មានអ្នកគ្រប់គ្រងសាខានិងព័ត៌មានបន្ថែមនិងពន្ធបតង់ក្នុងនេះដូចมันមានការលម្អក្នុងការបំពេញតម្រងនេះទេដោយសារតាវាជាចំណែកមួយតម្រង101ព័ត៌មានដែលមានស្រាប់ក្នុងតម្រង101គាត់ថានេះគឺព័ត៌មានសាខាបន្ថែមលើព័ត៌មានដែលយើងធ្លាប់បានបំពេញគាត់ថាវាជាការចុះបញ្ជីសាខាថ្មីឬកែប្រែព័ត៌មានសាខាថ្មីហើយអ្នកជាប់ពន្ធក៏ត្រូវភ្ជាប់មកជាមួយនៅលិខិតបញ្ជាក់ការចុះបញ្ជីសាខាហ្នឹងពីចេញដោយរដ្ឋាភិបាលឬក្រសួងសាធារណការពាក់ព័ន្ធហើយភ្ជាប់នៅអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរលិខិតឆ្លងដែនមានសុពលភាពរបស់ប្រធានសាខាមានថាប្រធានសាខាឬស្ថាប័នហ្នឹងប្រធានសាខារបស់សាខាឬអង្គភាពដែលស្នើសុំចុះបញ្ជីសាខាហ្នឹងភ្ជាប់មកជាមួយផងដែរនៅរូបថតដោយព័ត៌មានដែលយើងបានចុះបញ្ជីដំបូងដែរគឺរូបថតមិនលើសពី3ខែទំហំ 35x45 មីលីម៉ែត្រផ្ទៃសចំនួន2សន្លឹកឯកសារនេះត្រូវភ្ជាប់មកជាមួយនៅពេលស្នើសុំចុះបញ្ជីសាខាហើយចងចាំផងដែរបុគ្គលដែលជាកម្មថតនៃការបំពេញពាក្យស្នើសុំត្រូវដែលមានអាសយដ្ឋានខុសពីអាសយដ្ឋាននៅក្នុងអត្តសញ្ញាណប័ណ្ណឬលិខិតឆ្លងដែនត្រូវភ្ជាប់មកជាមួយនៅសិភៅគ្រួសារឬសិភៅស្នាក់នៅឬលិខិតបញ្ជាក់ការស្នាក់នៅចេញដោយអាជ្ញាធរហើយទីតាំងសាខាក៏ដូចជាទីតាំងរបស់សហគ្រាសដែរកាលណាជាទីតាំងដែលគ្មានអាគារជាដីទំនេរឬអាគារកំពុងសាងសង់ក៏មិនត្រូវអនុញ្ញាតឲ្យចុះបញ្ជីឬក៏បច្ចុប្បន្នភាពព័ត៌មានសាខានឹងផងដែរចូលដល់ចំណុចមួយទៀតចំណុចឆការស្នើសុំបញ្ឈប់អាជីវកម្មស្ថាពរការស្នើសុំបញ្ឈប់សកម្មភាពអាជីវកម្មស្ថាពរនេះអ្នកជាប់ពន្ធត្រូវជូនដំណឹងមករដ្ឋបាលសាធារណរដ្ឋអាចជាអង្គភាពគ្រប់គ្រងឬក៏នាយកដ្ឋានរដ្ឋបាលនិងកិច្ចការទូតដោយបំពេញពាក្យស្នើសុំបញ្ឈប់សកម្មភាពអាជីវកម្មស្ថាពរអាចដោនឡូតតាមគេហទំព័ររបស់អគ្គនាយកដ្ឋានពន្ធដារហើយខ្ញុំអនុញ្ញាតទៅពាក្យស្នើសុំចុះបញ្ជីបន្តិចដើម្បីអាចឲ្យទស្សនិកជនបានឃើញអំពីតម្រងនេះនេះតម្រងស្នើសុំបញ្ឈប់សកម្មភាពអាជីវកម្មស្ថាពរដែលពាក្យស្នើសុំអាចផ្ញើបាន3ជម្រើសទី1ការផ្អាកបដិសន្ធរបស់សហគ្រាសទី2ការបញ្ឈប់សកម្មភាពអាជីវកម្មស្ថាពរហើយនិងទី3ការផ្ទេរអាជីវកម្មការផ្ទេរអាជីវកម្មខ្ញុំបង្ហាញត្រុសខាងលើមានព័ត៌មានតកតងនឹងសហគ្រាសព័ត៌មានតកតងសកម្មភាពអាជីវកម្មព័ត៌មានអាសយដ្ឋានកន្លែងប្រកបអាជីវកម្មឬសាខាដែលផ្អាកព័ត៌មានតកតងនឹងកម្មសិទ្ធិករថ្មីមានថាម្ចាស់ថ្មីបន្ទាប់ពីបំពេញពាក្យស្នើសុំបញ្ឈប់សកម្មភាពអាជីវកម្មសាពរួចអ្នកជាប់ពន្ធត្រូវភ្ជាប់ឯកសារលិខិតប្រកាសពន្ធប្រចាំខែ3ខែចុងក្រោយករណីអ្នកជាប់ពន្ធបានចុះបញ្ជីរួចហើយលិខិតប្រកាសពន្ធប្រាក់ចំណូលឆ្នាំស្នើសុំបញ្ឈប់អាជីវកម្មសាពរនឹងហើយអ្នកជាប់នេះករណីអ្នកជាប់ពន្ធដែលគាត់បានចុះបញ្ជីរួចរាល់មានថាមិនមែនអ្នកជាប់ពន្ធឬសហគ្រាសដែលគាត់កំពុងស្ថិតក្នុងដំណើរការចុះបញ្ជីឲ្យគាត់សុំប័ណ្ណទេចំណុចមួយទៀតលិខិតជូនដំណឹងស្តីពីការផ្ទេរសិទ្ធិទៅបុគ្គលទទួលបន្ទុកកិច្ចការពន្ធដារករណីគាត់មានអ្នកទទួលបន្ទុកកិច្ចការពន្ធដារមានថាគាត់មានអ្នកទទួលបន្ទុកបំពេញបែបបទស្នើសុំប័ណ្ណសកម្មភាពអាជីវកម្មស្ថាពរនឹងដែលតែងតាំងដោយក្រុមហ៊ុនហើយអ្នកទទួលបន្ទុកកិច្ចការពន្ធដារត្រូវផ្ដល់នៅអត្តសញ្ញាណប័ណ្ណជាតិខ្មែរលិខិតឆ្លងដែនដែលមានសុពលភាពមកពេលដែលស្នើសុំចុះបញ្ជីមករដ្ឋបាលសាធារណរដ្ឋពេលស្នើសុំចុះបញ្ជីស្នើសុំបច្ចុប្បន្នភាពបញ្ឈប់សកម្មភាពអាជីវកម្មនឹងទៅចំណុចមួយទៀត
ការស្នើសុំផ្លាស់ប្តូរអ្នកទទួលបន្ទុកកិច្ចការពន្ធដារអ្នកតំណាងអ្នកជាប់ពន្ធករណីមានការតែងតាំងភ្នាក់ងារឬក៏អ្នកទទួលបន្ទុកកិច្ចការពន្ធដារជំនួសហើយមានការផ្លាស់ប្តូរត្រូវជួនដំណឹងមករដ្ឋបាលសហពន្ធផងដែរហើយអាចជួនដំណឹងទៅអង្គភាពគ្រប់គ្រងអ្នកជាប់ពន្ធឬក៏មកនាយកដ្ឋានរដ្ឋបាលកិច្ចការទូទៅដូចគ្នាហើយភ្ជាប់មកជាមួយនៅលិខិតជូនដំណឹងស្តីពីការផ្ទេរសិទ្ធិដល់បុគ្គលទទួលបន្ទុកកិច្ចការពន្ធដារមានថាអាចជាភ្នាក់ងារឬក៏យើងហៅថា accounting firm tax agent ដែលមានអាជ្ញាប័ណ្ណក្នុងនេះមានពីរករណីអ្នកទទួលបន្ទុកកិច្ចការពន្ធដារអាចជារូបវ័នបុគ្គលបើសិនបើរូបវ័នបុគ្គលជាអ្នកទទួលបន្ទុកកិច្ចការពន្ធដារជំនួសឲ្យសហគ្រាសត្រូវភ្ជាប់មកជាមួយនៅអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឬលិខិតឆ្លងដែនដែលមានសុពលភាពដែលឡែកសម្រាប់នីតិបុគ្គលមានថាអ្នកទទួលបន្ទុកកិច្ចការពន្ធដារជានីតិបុគ្គលត្រូវភ្ជាប់វិញ្ញាបនបត្រចុះបញ្ជីពន្ធដារអាករលើតម្លៃបន្ថែមមកឲ្យរដ្ឋបាលសហពន្ធហើយភ្នាក់ងារអាចជារូបវ័នបុគ្គលអាចជា accounting firm នេះ accounting firm ភ្នាក់ងារសេវាពន្ធដារនេះក្នុងនេះទៅចំណុចមួយទៀតការស្នើសុំផ្លាស់ប្តូរព័ត៌មានគណនីធនាគារគណនីធនាគារសំខាន់ត្រូវភ្ជាប់នៅពេលចុះបញ្ជីក៏ដូចជាការផ្លាស់ប្តូរក្រោយពេលចុះបញ្ជីអ្នកជាប់ពន្ធមានកាតព្វកិច្ចជូនដំណឹងមករដ្ឋបាលសារពន្ធរាល់ការកែប្រែឬបន្ថែមគណនីធនាគារដោយធ្វើលិខិតជូនដំណឹងមកអង្គភាពសម័យឬក៏នាយកដ្ឋានរដ្ឋបាលកិច្ចការទូទៅដោយបំពេញទម្រង់ព័ត៌មានគណនីធនាគារឬយើងអាចហៅបានថាទម្រង់ 101A ខ្ញុំអនុញ្ញាតទៅទម្រង់ 101A តែម្ដងនេះទម្រង់ 101A ឬទម្រង់ព័ត៌មានគណនីធនាគារដែលក្នុងនោះមានព័ត៌មានផ្នែកខាងលើនេះខ្ញុំពុំចាំបាច់បញ្យលទេដោយសារព័ត៌មាននេះគឺសម្រាប់មន្ត្រីពន្ធដារដែលឡាយព័ត៌មានខាងក្រោមនេះគឺព័ត៌មានដែលអ្នកជាប់ពន្ធឬក៏អ្នកតំណាងអ្នកជាប់ពន្ធនឹងត្រូវបំពេញមានឈ្មោះគណនីធនាគារមានឈ្មោះធនាគារឈ្មោះគណនីធនាគារនិងលេខគណនីធនាគារបើសិនបើមានច្រើនបំពេញតាមនឹងមកក្នុងមកទម្រង់នេះអាចបំពេញបាន5គណនីធនាគារទាំងការផ្លាស់ប្ដូរដែលជាព័ត៌មានផ្លាស់ប្ដូរឬក៏ព័ត៌មានដែលបន្ថែមគណនីធនាគារហ្នឹងហើយត្រូវភ្ជាប់គណនីធនាគារហ្នឹងមកពួកឯកសារគណនីធនាគារជាឯកសារយោងឯកសារគណនីធនាគារត្រូវចងចាំថាមិនមែនចេញដោយក្រុមហ៊ុនបញ្ជាក់ឯងគឺចេញដោយធនាគារដែលអាចជា bank confirmation letter ឬក៏គណនីលិខិតបញ្ជាក់គណនីធនាគាររបាយការណ៍ធនាគារឬសភៅធនាគារមួយណាក៏បានមានភ្ជាប់ទាំង3ឯងហើយចុះលេខាទទួលស្គាល់ទទួលខុសត្រូវអញ្ញាត្រឡប់ទៅ slide វិញចំណុចមួយទៀតចំណុចចុងក្រោយលើការផ្លាស់ប្ដូរព័ត៌មានគឺការស្នើសុំផ្លាស់ប្ដូរព័ត៌មានទំនាក់ទំនងលេខទូរស័ព្ទឬសារអេឡិចត្រូនិកព័ត៌មាននេះសំខាន់អ្នកជាប់ពន្ធឬក៏ភ្នាក់ងារទទួលបន្ទុកកិច្ចការពន្ធដារនឹងត្រូវផ្ដល់លេខទូរស័ព្ទដែលត្រឹមត្រូវជាក់លាក់អាចទំនាក់ទំនងបានហើយមានមុខងារសំខាន់ក្នុងការទទួលបានសេវាអនឡាញពីអគ្គនាយកដ្ឋានពន្ធដារគណៈដាក់លេខទូរស័ព្ទខុសមិនអាចចូលទៅប្រព័ន្ធផ្សេងផ្សេងរបស់អគ្គនាយកដ្ឋានពន្ធដារដូចជាប្រព័ន្ធ e-filing អត់អាចដាក់លិខិតប្រកាសតាមអនឡាញបានអញ្ចឹងព័ត៌មាននេះត្រូវមានការប្រុងប្រយ័ត្ននិងផ្ដល់ព័ត៌មានឲ្យបានត្រឹមត្រូវអនុញ្ញាតទៅចំណុចបន្ទាប់ចំណុចទី4កម្រៃសេវាបច្ចុប្បន្នភាពព័ត៌មានសម្រាប់កម្រៃសេវាបច្ចុប្បន្នភាពព័ត៌មានអ្នកជាប់ពន្ធមានកាតព្វកិច្ចបង់ទៅតាមត្រង់ត្រីនិងចំណាត់ថ្នាក់អ្នកជាប់ពន្ធដូចខាងក្រោមទី1ស្ថាប័នរដ្ឋបេសកកម្មទូតកុងស៊ុលបរទេសអង្គការអន្តរជាតិទីភ្នាក់ងារសហប្រតិបត្តិការបច្ចេកទេសនានារបស់រដ្ឋាភិបាលនិងគណៈបញ្ញោបាយត្រូវបង់កម្រៃសេវាបច្ចុប្បន្នភាព0រៀលមានថាលើកលែងកម្រៃសេវាទី2អ្នកជាប់ពន្ធតូចអ្នកជាប់ពន្ធក្រោមកម្រិតផលរបរជាអ្នកជាប់ពន្ធតូចរាល់ការផ្លាស់ប្តូរព័ត៌មានត្រូវបង់កម្រៃសេវា10,000 រៀលទី3សហគ្រាសអាជីវកម្មសមាគមអង្គការមិនមែនរដ្ឋាភិបាលនានាដែលជាអ្នកជាប់ពន្ធមធ្យមឬអ្នកជាប់ពន្ធធំ
មានកតាបកិច្ចបង់កម្រៃសេវា20ម៉ឺនរៀលទី4ការបោះពុំបានសម្គាល់ការចុះបញ្ជីបានសម្គាល់ការចុះបញ្ជីពន្ធដារឡើងវិញមានថាអាចបាត់អាចខូចបានហ្នឹងអាចស្នើសុំរដ្ឋបាលសារពន្ធដើម្បីបោះពុំឡើងវិញដោយត្រូវបង់កម្រៃសេវា5000រៀលការបង់កម្រៃសេវានេះអាចធ្វើឡើងនៅអគ្គនាយកដ្ឋានពន្ធដារមានថានៅរដ្ឋបាលសារពន្ធមិនមែនតែអគ្គនាយកដ្ឋានពន្ធដារឬនៅធនាគារដៃគូអាចជាធនាគារអេស៊ីដាធនាគារកណាយាឬធនាគារវឌ្ឍនៈហើយនឹងធនាគារផ្សេងផ្សេងទៀតដែលជាដៃគូរបស់អគ្គនាយកដ្ឋានពន្ធដារអនុញ្ញាតទៅចំណុចមួយទៀតចំណុចទី5រយៈពេលផ្ដល់សេវានិងឯកសារផ្លូវការត្រូវផ្ដល់ជូនអ្នកចាប់ពន្ធសម្រាប់រយៈពេលផ្ដល់សេវាគឺមានរយៈពេល7ទៅ10ថ្ងៃនៃថ្ងៃធ្វើការរាប់ចាប់ពីអ្នកចាប់ពន្ធបានផ្ដល់ឯកសារគ្រប់គ្រាន់ផ្ដល់ឯកសារក៏ដូចជាបំពេញកាតព្វកិច្ចនានាគ្រប់គ្រាន់ត្រឹមត្រូវរួចរាល់ហើយឯកសារផ្លូវការដែលរដ្ឋបាលសារពន្ធប្រគល់ជូនអ្នកចាប់ពន្ធមានដូចខាងក្រោមសម្រាប់ស្ថាប័នរដ្ឋបេសកកម្មទូតស្ថានកុងស៊ុលបរទេសអង្គការអន្តរជាតិទីភ្នាក់ងារសារការបច្ចេកទេសនានារបស់រដ្ឋាភិបាលគណៈបកនយោបាយសមាគមអង្គការមិនមែនរដ្ឋាភិបាលនឹងទទួលបានឯកសារ3សំខាន់ៗទី1វិញ្ញាបនបត្រចុះបញ្ជីពន្ធដារទី2បានសម្គាល់ការចុះបញ្ជីយើងហៅកាតទី3លិខិតជូនដំណឹងស្ដីពីការបំពេញកាតព្វកិច្ចសារពើពន្ធដោយឡែកសម្រាប់អ្នកជាប់ពន្ធធំអ្នកជាប់ពន្ធមធ្យមអ្នកជាប់ពន្ធតូចដែលជាសហគ្រាសអាជីវកម្មនឹងទទួលបានឯកសារ4ទី1គឺវិញ្ញាបនបត្រចុះបញ្ជីពន្ធដារអកលើម្លាយបន្ថែមទី2បានសម្គាល់ការចុះបញ្ជីពន្ធដារយើងហៅកាតទី3បានពន្ធបតង់និងទី4លិខិតជូនដំណឹងស្ដីពីការបំពេញកាតព្វកិច្ចសារពើពន្ធសម្រាប់អ្នកជាប់ពន្ធដតីទៀតឬអ្នកជាប់ពន្ធក្រោមកម្រិតផលរបរជាអ្នកជាប់ពន្ធតូចនឹងទទួលបានលិខិតបញ្ជាក់ការចុះបញ្ជីពន្ធដារនឹងបានសម្គាល់ការចុះបញ្ជីពន្ធដារអនុញ្ញាតបន្តទៅចំណុចមួយទៀតសម្រាប់សហគ្រាសដែលស្នើសុំបច្ចុប្បន្នភាពព័ត៌មាននឹងមានការផ្លាស់ប្ដូរអាសយដ្ឋានទីស្នាក់ការឬទីចាត់ការសហគ្រាសរដ្ឋបាលសារពន្ធនឹងចុះប្រគល់ឯកសារផ្លូវការដល់ទីតាំងសហគ្រាសដើម្បីកត់ត្រាទីតាំងកត់ត្រាក្នុងម៉ាស៊ីន GPS ហើយនឹងថតរូបទីតាំងបញ្ចូលទៅក្នុងប្រព័ន្ធរបស់អគ្គនាយកដ្ឋានពន្ធដារហើយក្រុមការងារប្រគល់បានមានឯកសណ្ឋានជាអាវយឺតមាន logo ពន្ធដារនិងមានកាតសម្គាល់ខ្លួនអញ្ចឹងអ្នកចាប់ពន្ធអាចសម្គាល់បាននៅមន្ត្រីរដ្ឋបាលសារពន្ធដែលចុះទៅប្រគល់បានកម្មវិធីរៀនអំពីពន្ធដារតាមអនឡាញលើប្រធានបទស្ដីពីការធ្វើបច្ចុប្បន្នភាពព័ត៌មានអ្នកចាប់ពន្ធដែលខ្ញុំបានលើកយកមកធ្វើបទបង្ហាញជូនទស្សនិកជននាពេលនេះសន្មតថាចប់ដោយបរិបូរណ៍រាល់ឯកសារនានាពាក់ព័ន្ធនឹងច្បាប់និងបទបញ្ញត្តិស្ដីពីពន្ធដារអាចរកបានពីគេហទំព័ររបស់អគ្គនាយកដ្ឋានពន្ធដារដែលមានអាសយដ្ឋាន www.thac.gov.kh ឬតាមរយៈកម្មវិធី GDT News ឬ Facebook Page ផ្លូវការរបស់អគ្គនាយកដ្ឋានពន្ធដារ General Department of Taxation ខ្ញុំសូមថ្លែងអំណរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់សម្តេចអាដាមលោកជំទាវលោកអង្ញាលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនទាំងអស់ក្នុងការតាមដានទស្សនាកម្មវិធីរៀនអំពីពន្ធដារតាមអនឡាញដែលផ្សាយផ្ទាល់ពី Facebook Page ផ្លូវការរបស់អគ្គនាយកដ្ឋានពន្ធដារតាំងពីដើមរហូតដល់ចប់ខ្ញុំសង្ឃឹមថាកម្មវិធីនេះនឹងជួយផ្តល់នូវចំណេះដឹងបន្ថែមជួយលោកស្រីក្នុងការបំពេញកាតព្វកិច្ចសារពើពន្ធឲ្យបានត្រឹមត្រូវជៀសវាងការខុសឆ្គងដោយអចេតនាដែលឈានដល់ការរងពិន័យនិងទោសទណ្ឌនានាជាចុងក្រោយខ្ញុំសូមគោរពជូនពរសម្តេចអាដាមលោកជំទាវលោកអង្ញាលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនទាំងអស់នៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមអរគុណសូមជម្រាបលា